នឹងនឹងដោយកាលព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់គង់បច្ចុប្បន្ននៅអញ្ចឹងមានជើងកាងមួយសម័យនោះហៅថាសច្ចកនិគ្រន្ធសច្ចកនិគ្រន្ធនឹងអ្នកលេងសម័យព្រះបកែលើកវាតបកែផ្ចាញ់ផ្ចាលបកែចាប់ចំណុចហើយថ្ងៃមួយគេថាគេស្ដាប់ពពុតយូរទៅចាប់បានចំណុចខ្សោយច្រើនណាស់គាត់មានបានស្ដាប់យកចំណុចល្អអីគាត់ស្ដាប់យកចំណុចខ្សោយហើយចំណុចខ្សោយគាត់ចាប់នឹងវាខុសទៅទៀតព្រោះគាត់ខ្សោយជាងអ្វីដែលព្រះអង្គសំដែងនឹងវាជ្រៅជាងគាត់ចាប់មិនជាប់គាត់ថាចាប់ចំណុចខ្សោយប៉ុន្តែបើយើងគិតឲ្យមែនទែនព្រោះគាត់ខ្សោយចាប់ចំណុចអត់បានវាទៅជាការនិយាយត្រូវនឹងឲ្យឃើញថាជាខុសទៅវិញណាឧទាហរណ៍ព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងថាសัพเพធម្មេអនត្តាធម៌ទាំងឡាយជាអនត្តាមិនមែនខ្លួនទេណាមិនមែនអញទេមិនមែនខ្លួនទេជាអនត្តាហើយដល់តែគាត់វាយល់មិនបានគាត់យល់ថាចុះអានឹងបើមិនមែនអញអាណាដូចតែញាតញោមអញ្ចឹងមកលឺតែញឹកពាក្យហ្នឹងមែនទេសង្ស័យតែពេលលោកទេអនត្តាបើអនត្តាកាប់មកបន្ថើមកឈឺអត់មកលឺតែញយហើយគាត់ដើរប្រកាសជុំវិញនគរហ្នឹងថាអញនឹងទៅលើកវាតាក់ផ្ចាញ់ផ្ចាលប្រពុតឲ្យប្រពុតខ្មាស់គេបែកញើសក្លៀកម្ដងនេះមានអ្នកខ្លាំងចុងនិយាយពីអ្នកស្អប់ប្រពុតនោះបានឮសច្ចកនិគ្រន្ធលើកគ្នាទៅចាញ់ចាលព្រះអង្គគឺសបាយចិត្តទះដៃហូរអញ្ចាំទះដៃសើចអញ្ចាំទះដៃហូរឃើញពពុតបាក់មុខម្ដងប៉ុន្តែអ្នកដែលយល់ពីព្រះសម្មាសម្ពុទ្ធច្បាស់ញាតិញោមជាពុទ្ធបរិស័ទឬថាជាព្រះអរិយៈគ្រាន់តែឮមានអ្នកទៅចង់សួរចាញ់ពពុតអតែមកបានស្ដាប់ធัวក្លឹមទីហើយថ្ងៃហ្នឹងបានស្ដាប់នៅវិធីសាស្ត្រដែលព្រះអង្គដោះស្រាយបញ្ហាដ៏ពិរោះបើហេតុជារឿងដែលយើងមិនធ្លាប់ឮផងនឹងអញ្ចឹងអីដល់ទៅពេលទៅដល់សួរព្រះអង្គសច្ចកនិគ្រន្ធផ្ដើមថាព្រះអង្គនិយាយកន្លែងខ្លះហ្នឹងវាអត់ត្រូវព្រះអង្គនិយាយថាគ្រប់យ៉ាងសុទ្ធតែជាអនត្តាតាមពិតវាមិនអញ្ចឹងទេរបស់ខ្លះជាអនត្តារបស់ខ្លះជាអត្តារបស់ខ្លះវាមិនមែនយើងមានដូចតុកទូកែអីអាហ្នឹងវាមិនមែនយើងទេប៉ុន្តែបើខ្លួនយើងមិនមែនយើងណាហ្នឹងហើយឯងបងព្រះអង្គសួរថាមនាលអគិវេសនៈតើអ្នកសម្គាល់ថាខ្លួនរបស់អ្នកហ្នឹងត្រង់ចំណែកអីចំណុចអ្វីដែលអ្នកប្រកាន់ថាជារបស់ខ្លួនឬថាជាតួខ្លួនអ្នកនោះទេខ្លួនខ្ញុំចង់ធ្វើអីក៏បានខ្ញុំចង់ប្រើធ្វើអីក៏បានដៃជើងខ្ញុំចង់ឲ្យវាយ៉ាងម៉េចចង់ដើរទៅមុខថងថយក្រោយចង់និយាយចង់ច្រៀងមានន័យថាវាស្ដាប់បង្កប់ខ្ញុំអាហ្នឹងដែលខ្ញុំយល់ថាអាហ្នឹងវាជាខ្ញុំបើមិនខ្ញុំពីណាអញ្ចឹងមានតែញាតិញោមបើមិនញាតិញោមណាគេមែនទេអញ្ចឹងមិនព្រះអង្គសម្ដែង
សួរតទៀតថាមនាលអគិវេសនៈអញ្ចឹងអ្នកសម្គាល់ថាជាខ្លួននឹងត្រង់ដែលវាស្ដាប់បង្កប់អ្នកមែនទេអ្នកចង់ធ្វើអីក៏បានមែនទេថាត្រូវហើយតែខ្ញុំចង់ធ្វើម៉េចក៏បានអាហ្នឹងរឿងខ្ញុំអញ្ចឹងបានព្រះអង្គលើកឧទាហរណ៍អញ្ចឹងចាំពាក្យរបស់អ្នកណាតថាគតសួរបើអ្នកយល់ថាតួខ្លួននេះជាខ្លួនអ្នកណារូបរាងកាយនេះជាខ្លួនអ្នកដោយអ្នកយល់ថាវាស្ដាប់បង្កប់អ្នកចង់បានយ៉ាងម៉េចវាអញ្ចឹងឧទាហរណ៍ថាអ្នកប្រព្រឹត្តខុសខុសច្បាប់ទៅលួចឆក់ប្លន់គេទៅត្រូវពរាជាចាប់ដាក់ទោសហើយពិន័យកាត់ដៃកាត់ជើងរបស់អ្នកតើអ្នកអាចបញ្ជាដៃជើងកុំឲ្យដាច់បានទេបានទេឬក៏គេកាត់កាត់ទៅតែយើងប្រាប់ថាដៃអើយកុំឈឺអីជើងកុំឈឺអីស្ដាប់បង្គាប់ខ្ញុំព្រោះឯងនឹងជាខ្ញុំណាអ្នកជារបស់ខ្ញុំអ្នកកុំឈឺអញ្ចឹងបានទេអត់បានទេដល់អញ្ចឹងអត់ឆ្លើយណាពីមុននិយាយពីសច្ចកៈនិក្រុននឹងដល់និយាយពីព្រះអង្គនឹងយ៉ាងម៉េចក៏ព្រះអង្គញញឹមគេគិតថាព្រះអង្គចាញ់ហើយនោះប៉ុន្តែបើមិនតន់ដល់ពេលវេលាសមគួរទេព្រះអង្គអត់និយាយព្រោះនិយាយក៏ឥតប្រយោជន៍នៅពេលនឹងសច្ចកៈនិក្រុនឆ្លើយអត់រួចទេព្រះអង្គដឹងទៀតថាសច្ចកៈនិក្រុននេះមានអ្នកណាអត់កែទេប៉ុន្តែបានអីអ្នកស្ដាប់ពួកអ្នកដែលធ្លាប់យល់ខុសពីព្រះអង្គនោះដែលមកស្ដាប់ពេលនឹងដឹងពីណាខ្លាំងពីណាខ្សោយដឹងមកតែបើនៅតែពីឆ្ងាយជាមួយគ្នាឆ្ងាយអំពីគ្នាមិនអាចយល់គ្នាបានឡើយអញ្ចឹងបានថាក្នុងនាមជាជាតិសាសមួយយើងមានជាតិយើងមានវប្បធម៌យើងមានប្រពៃណីយើងមានភាសាដូចគ្នាអង្គុយជាមួយគ្នាស្ដាប់គ្នាបាននៅពេលនេះជាដើមគឺជារឿងល្អណាស់ដែលញាតិញោមអាចយល់គ្នាទៅវិញទៅមកចាប់ផ្ដើមយល់គ្នាទោះបីជាយើងនិយាយអំពីប្រទេសជាតិយើងដែលត្រូវគ្រោះថ្នាក់ដោយប្រការណាមួយយើងត្រូវដឹងថានៅពេលដែលជាតិយើងគ្រោះថ្នាក់មិនមែនតែបកណាមួយទេយើងនឹងគ្រោះថ្នាក់ទាំងអស់គ្នាពីព្រោះនៅក្នុងជនជាតិមួយនៅក្នុងប្រទេសជាតិមួយមិនខុសពីសារពាង្គកាយរបស់យើងទាំងអស់ណាដៃហើយនឹងជើងជារបស់ទីតីពីគ្នាប៉ុន្តែបើសិនបើវាអសកម្មណាមួយវាត្រូវគ្រោះថ្នាក់កន្លែងណាមួយកន្លែងផ្សេងទៀតក៏នៅអត់សុខដូចគ្នាទូយ៉ាងដូចសម័យប៉ុលពតចឹងស្មានតែខ្មែរក្រហមនឹងអត់គ្រោះថ្នាក់ញាតិញោមសិក្សាប្រវត្តិសាស្ត្រទៅដឹងហើយនៅពេលដែលខ្មែរក្រហមឈ្នះកាន់កាប់ទីក្រុងភ្នំពេញកងទ័ពខ្មែរក្រហមក៏គ្រោះថ្នាក់ដែរព្រោះមានការផ្លាស់ប្ដូរជាញឹកញាប់ហើយកងទ័ពដែលទៅច្បាំងនោះធៀបពិតមិនដឹងថាក្រោយពេលច្បាំងត្រូវគ្រួសារខ្លួនឯងស្លាប់អស់អញ្ចឹងទេមិនដឹងទេមែនទេពីព្រោះអ្នកដែលទៅកាន់កំភ្លើងនឹងសឹកដើម្បីជាតិមិនអញ្ចឹងបើគ្មានសេចក្តីក្លាហានទៅមិនកើតប៉ុន្តែដូចថ្មនិយាយថានៅពេលដែលគ្រោះថ្នាក់មិនមែនគ្រោះថ្នាក់តែប្រជាជនមិនមែនគ្រោះថ្នាក់តែនរណាម្នាក់ទេ
អញ្ចឹងបានអាត្មានឹកឃើញពាក្យសម្ដីរបស់លោកគ្រូពេទ្យម្នាក់នៅពេទ្យរុស្ស៊ីអឺពេលមួយហ្នឹងមានប្រជាជនក្រីក្រម្នាក់ដែលគាត់មកពេទ្យឯកជននៅភ្នំពេញហ្នឹងពិនិត្យទៅគាត់មានបញ្ហាគីដនីត្រង់នោមអញ្ចឹងណាហ្នឹងហើយហើយពេទ្យពិនិត្យហើយមើលទៅវាអស់ច្រើនពេកមើលទំនងអត់មានលុយមានអីមើលផងពេទ្យហ្នឹងក៏ឈប់ទទួលមើលទៅថាឲ្យទៅផ្ទះអស់សង្ឃឹមអីកូនគាត់នៅកូរ៉េមិនដឹងពឹងណាក៏តាកតួងមកអាត្មាអាត្មាក៏បានតាកតួងអ្នកនៅភ្នំពេញហ្នឹងកាលនោះអាត្មាអត់តាន់មកនេះទេតាន់មកអូស្ត្រាលីឲ្យគេជួយស៊ើបសួរតំណាក់តំណងដើម្បីយកគាត់ទៅដាក់ពេទ្យរុស្ស៊ីហ្នឹងបានព្យាបាលឥឡូវក្រាន់ហើយប៉ុន្តែអាត្មាចង់និយាយពីសម្ដីរបស់គាត់ណាអាត្មាចង់ផ្ញើសារហ្នឹងទៅលោកគ្រូពេទ្យគ្រប់គ្នាដែរគាត់និយាយគាត់ថាឥឡូវនេះពួកយើងនាំគ្នាប្រឹងដឹកគុណយើងមិនមែនដឹងថាពួកយើងខ្វះសមត្ថភាពឬថាសមត្ថភាពមានបច្ចេកទេសរបស់យើងមិនដិតដល់ការរៀបចំរបស់យើងមិនល្អយើងមិនថាមិនដឹងទេយើងដឹងហើយយើងក៏កំពុងប្រឹងប្រែងដែរពីព្រោះយើងកាន់តែដឹងថែមទៀតថាអ្នករងគ្រោះមិនមែនតែប្រជាជនទេកូនប្រពន្ធខ្ញុំកណាក៏រងគ្រោះដូចគ្នាពាក្យសម្ដីប៉ុណ្ណឹងអាត្មាចាំជាប់នឹងតិចញាតិញោមគាត់ថាបើពួកគាត់មិនខំកែប្រែទេពួកពេទ្យនឹងសហការជាមួយអង្គការផ្សេងៗដើម្បីមើលដល់ជនក្រីក្រដែលមានបានក្រីក្រមកជាការពិតណាស់ពេទ្យសិលធម៌ពេទ្យវានៅតែមានកម្រិតដែលយើងពិបាកនិយាយនៅតែពិបាកនិយាយប៉ុន្តែថាបើមានល្អតណាយើងជួយលើកល្អតណឹងផងនឹងដើម្បីចែករំលែកសេចក្តីល្អនឹងដល់ពេទ្យដតីអីបើធៀបពិតនឹងអាត្មាខ្លាចទៅហើយពេទ្យស្រុកយើងនិយាយមែនហ្មងកាលអាត្មាវះអាប៉ុនឌីសិតនេះញាតិញោមជារឿងកប៉ិកកប៉ុកមែនទេណាបើអាត្មាចិត្តងប់ណាឡើងដេវិញឡើងប្រមាណដងអាត្មាវះនៅកាឡាម៉ែតអាត្មាខ្លួនឯងវះនៅកាឡាម៉ែតបាន2ថ្ងៃថ្ងៃទី1ពេទ្យមកពិនិត្យមុខរបួសឃើញថាមុខរបួសហ្នឹងល្អគាត់ថាល្អអីអត់អីទេថ្ងៃទី2ស្រាប់តែមានពេទ្យខ្ពស់ហើយបិទមុខចិត្តចូលមកហើយដេញញោមថ្មចេញអីថ្មក៏សឹងនៅលើក្រែពេទ្យអញ្ចឹងអីថ្មគ្រប់ជីវោអញ្ចឹងហើយគេស្ទាបស្ទាបដៃធ្វើអញ្ចឹងបុកចោលមកមុខរបួសមកភុចមកទៅហឹងញាតិញោមបុកមកផឹងហើយចាប់យកចាប់ហើយអាត្មាស្រែកអាត្មាស្រែកហើយគំរាមអាត្មាទៀតថាកុំស្រែកគេចាប់មើលដើម្បីឲ្យដឹងថាមានខ្ទួអត់ទៅបើចង់ដឹងខ្ទួមិនកុំបើកមើលលេងចាប់ទឹងជីវោពីក្រៅអញ្ចឹងញាតិញោមសាកមើលពោះញាតិញោមមិនបាច់វះទេគ្រាន់តែគាត់ណាចាប់មូលហ្នឹងក៏ឈឺដែរមែនទេពីដឹងមកអាត្មាឈឺសឹងអត់លក់ហើយឡើងហើមហ្នឹងដែលអត់ជាដេទៀតហ្នឹងដោយសាររឿងហ្នឹងអីគាត់ដើរចេញទៅវិញហ្នឹងមិនដឹងថាទៅណាបាត់ទៅអាត្មាថាអូអញដល់កអញដូចរឿងកុនណានេះហ្នឹងហើយក៏មិនដឹងថានឹងជាពេទ្យមែនទេឬក៏
ជាពេតខ្លាញ់ខ្លាយប៉ុន្តែមិនតន់អស់ចិត្តពីពេតហ្នឹងទេនៅដល់ប្រហែលថ្ងៃទៀតប៉ុន្តែវាអត់កើតក៏ចេញទៅពេតឯកជនទៅរហូតដល់អាត្មាធ្លាប់និយាយថាវាលេងតែអាត្មាឈឺអត់ដឹងខ្លួនចាំដឹកអាត្មាចូលពេតខ្មែរបើអាត្មានៅដឹងខ្លួនដឹកអាត្មាទៅថៃទៅអីទៅប៉ុន្តែនិយាយកាលនោះទេណាប៉ុន្តែទន្ទឹមនិយាយហើយអាត្មាស្រក់ទឹកភ្នែកខ្លួនឯងហ្មងចុះអាត្មាអញមានលទ្ធភាពទៅមើលនៅថៃឬក៏ទៅមើលនៅប្រទេសដល់ទេចុះប្រជាជនយើងញាតិញោមសូមបីតែប្រធានពេទ្យមែនតែននៅស្រុកខ្មែរយើងពេលឈឺមែនតែគាត់ហ៊ានមើលនៅនឹងផងគាត់ទៅមើលនៅក្រៅដែរទៅយើងគិតថាយ៉ាងម៉េចអញ្ចឹងបានថានៅពេលដែលយើងពន្យល់ដាស់តឿនគ្នាណាញាតិញោមសូមនិយាយឲ្យចំបញ្ហាថាយើងកំពុងតែគ្រោះថ្នាក់រឿងអីហើយគ្រោះថ្នាក់ណ៎ណាខ្លះថាគ្រោះថ្នាក់ប្រជាជនទាំងអស់គ្នានោះមែនឬក៏មិនមែនណាមិនមែនគ្រោះថ្នាក់តែនរណាម្នាក់ទេអត់ទេនៅពេលដែលយើងនិយាយពីភាពរីកចម្រើនហើយយើងនិយាយអំពីគ្រោះថ្នាក់ក៏គ្រោះថ្នាក់ទាំងអស់គ្នាយើងកាត់បន្ថយការស្អប់គ្នាយើងចូលរួមគ្នាពិភាក្សាពីរឿងប្រទេសជាតិរបស់យើងបាននឹងចឹងហើយដែលអាត្មានិយាយនឹងចង់និយាយថាវាជារោគទាំងអស់គ្នាវាជារោគសង្គមយើងហើយត្រូវផ្ដើមឡើងដោយអ្នកណាគឺទល់តែត្រូវផ្ដើមឡើងដោយយើងទាំងអស់គ្នាប្រជាជនយើងទាំងអស់គ្នាតាមដានព្រឹត្តិការណ៍សង្គមទាំងអស់គ្នាអានឹងពួកយើងរស់នៅនឹងដែរចឹងបានគ្មានអីក្រៅពីការរៀនសម្លឹងមើលគ្នាដោយមេត្តាចិត្តទេញាតិញោម Only compassion can heal suffering មានតែរៀនសម្លឹងមើលគ្នាដោយមេត្តាចិត្តដោយសេចក្តីរាប់អានបើមិនដូច្នោះទេយើងនឹងរងទុក្ខជាអង្វែងតទៅទៀតអាត្មាឮពាក្យពេទ្យមួយគាត់មកពីបារាំងគាត់និយាយថាស្រុកខ្មែរយើងហ្នឹងឯងវាមានពាក្យស្លោកគាត់បកកើតគាត់ថាអ្នកមានខ្លាំងទៅសិង្ហបុរីអ្នកមានបង្គួរទៅថៃឡែនអ្នកមានបង្គួរទៅថៃអ្នកមានសំចៃទៅវៀតណាមអ្នកក្រលហាមើលស្រុកខ្មែរអាចចេះពីគាត់ហ្នឹងហើយមើលទៅចង់មែនណាអ្នកមានខ្លាំងទៅសិង្ហបុរីអ្នកមានបង្គួរមើលថៃអ្នកមានសំចៃទៅស្រុកយួនអត់ទៅវៀតណាមអ្នកក្រលហាមើលស្រុកខ្មែរណាហ្នឹងហើយចឹងបានការពិភាក្សាគ្នាគឺជារឿងល្អជាវិធីសាស្ត្រដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងដើម្បីបំបត្តិអធិកោមនុស្សយល់គ្នាកាន់តែច្រើនព្រោះចូលទៅពិភាក្សាជាមួយគ្នាមិនអាចយល់គ្នាបានឡើយដោយគ្រាន់តែប៉ាន់ស្មានគ្នាខាងក្រៅព្រោះរឿងខ្លះ
វាជ្រៅហួសកម្រិតដែលយើងស្មានពីក្រៅហើយដំណើរដែលយើងត្រូវធ្វើទាំងអស់ត្រូវនៅក្នុងគោលការណ៍3ញាតិញោមតាមធัวដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហៅថាត្រៃគោដធัวត្រៃគោដធัวទី1គឺកតញ្ញូយកនឹងមកដាក់ខាងដើមកតញ្ញូគឺភាពដឹងគុណការដឹងគុណនៅក្នុងនាមយើងជាពុទ្ធបរិស័ទហ្នឹងយើងតែងឮព្រះសង្ឃសម្ដែងត្រឹមតែកតញ្ញូកូនដឹងគុណម្ដាយសិស្សដឹងគុណគ្រូឬក៏ចំពោះអ្នកណាដែលយើងស្គាល់ប៉ុន្តែកតញ្ញូនេះមានន័យធំធេងណាស់ធាតពិតយើងម្នាក់ម្នាក់ដែលកើតមកដែលសមគួរចំពោះមនសិការៈខ្លួនឯងគឺគប្បីជាអ្នកមានកតញ្ញូចំពោះពិភពលោកនេះហើយយើងកើតមកម្នាក់ម្នាក់តាមទ្រឹស្ដីរបស់ Albert Einstein គាត់ថាមនុស្សគ្រប់គ្នាកើតមកមិនអាចចិញ្ចឹមជីវិតតែឯងបានទេយើងនិយាយភាសារបស់ពុព្វបរិយរបស់យើងមែនទេទាំងអស់គ្នាមានន័យថាយើងមិនបានបង្កើតភាសាសម្រាប់និយាយទេដែលយើងនិយាយនេះនិយាយភាសារបស់ពុព្វបរិយរបស់យើងនៅលើទឹកដីដែលដូនតាយើងខំថែរក្សាសម្បត្តិវប្បធម៌ផ្សេងផ្សេងសំបីតែយើងរស់នៅសពថ្ងៃធ្វើត្បិតថាយើងមានលុយទិញប៉ុន្តែយើងក៏ចែករំលែកទៅវិញទៅមកបរិភោគម្ហូបអាហារយើងមិនអាចដាំគ្រប់យ៉ាងឬក៏រស់សាច់ត្រីគ្រប់យ៉ាងដើម្បីបរិភោគទេគេធ្វើនេះយើងធ្វើនោះដោះដូរគ្នាទៅវិញទៅមកយើងជិះលើផ្លូវបើកឡាននិយាយទូរស័ព្ទយើងមានលុយតិញមែនប៉ុន្តែទៅនៅតែនឹកឃើញសេចក្តីល្អដល់អ្នកបង្កើតរបស់នោះដូច្នេះមនុស្សម្នាក់ដែលមិនមានកតញ្ញូចំពោះពិភពលោកនេះឈ្មោះថារស់មិនសមគួរឡើយយើងជាខ្មែរដូចគ្នាញាតិញោមដែលមកទីនេះទាំងអស់គ្នាភាកច្រើនគឺយើងកើតនៅលើទឹកដីរបស់យើងហើយបើទោះជាមករស់នៅទីនេះក៏គង់តែមានសាច់ញាតិបងប្អូននៅស្រុកខ្មែរហ្នឹងហើយហើយការចូលរួមចំណែករបស់យើងដែលគិតគូរដល់ជាតិសាសន៍របស់យើងតាមអាត្មាទទួលព័ត៌មានខ្លះៗដូចជាពីសហរដ្ឋអាមេរិកខ្មែរយើងនៅស្រុកក្រៅនេះណាផ្ញើលុយទៅស្រុកខ្មែរច្រើនណាដើម្បីគ្រួសារដើម្បីបងប្អូនធ្វើបុណ្យទានមានពេលខ្លាំងឡើងបរទេសឆ្ងល់មែនទេហ្នឹងហើយប៉ុន្តែលើសពីការផ្ដល់ដោយសម្ភារៈសូមឲ្យញាតិញោមនឹងផ្ដល់ពីការគិតពីការផ្ដល់មូលដ្ឋានសម្រាប់គិតពិចារណាពីព្រោះមនុស្សយើងមិនមែនដូចសត្វទេ
សត្វដើម្បីឲ្យរស់ស្រួលគឺតែម្យ៉ាងគត់ផ្នែកសម្ភារៈដើម្បីបំពាក់បំពន់បាយទឹកនំចំណីឬក៏កន្លែងដេកកន្លែងពួនទៅវាធំធាត់ហើយប៉ុន្តែមនុស្សមានមួយចំណុចដែលលើសពីសត្វគឺធម្មសញ្ញាព្រោះសញ្ញាមាន4កាមសញ្ញាចេះស្នេហាគ្នាសត្វអីក៏វាចេះដែរមែនចេះតែមនុស្សទេមែនទេអញ្ចឹងបានថ្ងៃណាទេញាតិញោមសួរជុំលោកចេះស្រឡាញ់គេដែរដល់គេមិនសួរចំសួរអាត្មាតែហ្មងចុះលោកគ្រូចេះចេះនឹកគេដែរអាត្មាអត់ឆ្លើយអាត្មាឆ្លើយតែឆ្កែក៏វាចេះដែរកណ្ដាលវាកប់គួរមនសិការៈរបស់យើងថាតើយើងជាអ្វីយើងធ្វើបានកម្រិតណាតែប៉ុណ្្នឹងឯងតែថាលោកមិនចេះនោះវាមិនដែលមែនទេចុំមិនដែលស្ដាប់រឿងទុំឯងទុំនៅលោកដែរហ្នឹងហើយប៉ុន្តែក្រានថាវិន័យហ្នឹងហាមកាយនឹងវាចាយើងនិយាយយ៉ាងណាឲ្យវាសមគួរធ្វើយ៉ាងណាឲ្យសមគួរថាយើងជាអ្វីនឹងកាមសញ្ញានឹងមានគ្រប់គ្នាទី2មរណសញ្ញាចេះស្រឡាញ់ជីវិតភ័យខ្លាចស្លាប់សត្វណាក៏ចេះដែរញាតិញោមខ្ពើមតង្កូវមែនទេមែនទេខ្លាចទេខ្ពើមឯងឆ្លើងអីខ្លាចទេទៅសួរឆ្លើងខ្លួនគាត់មើលគាត់ខ្លាចខ្លួនគាត់ទេ No គាត់ស្រឡាញ់ខ្លួនគាត់ជាឆ្លើងទៅសួរតង្កូវមើលតង្កូវឯងតង្កូវឯងស្អប់ខ្លួនឯងអត់គាត់អត់ស្អប់ខ្លួនគាត់ទេព្រោះគាត់ស្រឡាញ់ជាគាត់យើងស្រឡាញ់ជាយើងឃើញទេនឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គពិចារណាដោយទួបញ្ញាទើបឃើញថាសត្វទាំងអស់មិនគួរសម្លាប់ទេមែនថាខ្ញុំសម្លាប់ត្រីព្រោះត្រីវាអត់ស្អាតដូចខ្ញុំមែនទេសម្លាប់ស្វាមុខស្វាវាមុខមិនដូចខ្ញុំមែនទេកាលណាកើតជាស្វាវាស្រឡាញ់ភាពជាស្វាកើតជាមនុស្សស្រឡាញ់ភាពជាមនុស្សហើយមុខយើងទាំងអស់គ្នានោះមុខខុសគ្នាទាំងអស់តើញាតិញោមស្រឡាញ់ខ្លួនណាខ្លាំងជាងឃើញខ្លួនឯងអត់មានមកស្រឡាញ់អាត្មាខ្លាំងជាងនេះណាគឺស្រឡាញ់ភាពជាខ្លួនឯងខ្លាំងជាងអញ្ចឹងវានៅជាប់អញ្ចឹងយើងស្រឡាញ់ភាពជាខ្លួនឯងខ្លាំងជាងអធំជាងនឹងបន្តិចស្រឡាញ់គ្រួសារខ្លួនឯងជាងគ្រួសារអ្នកដតែធំជាងនឹងបន្តិចសហគមន៍យើងជាងសហគមន៍អ្នកដតែហើយបើចិត្តតលាយមែនទែនស្រឡាញ់មកពិភពលោកអានឹងតលាយមែនទែនហ្មងប៉ុន្តែមុនបរិយចឹងទៅបានរៀនស្រឡាញ់ពីតិចតិចទៅអ្នកនៅគ្រួសារតិចតិចទៅខ្មែរយើងនឹងរៀនមើលគ្នាអញ្ញឹមមួយមើលណាភាសាញញឹមណាជាភាសាល្អអានឹងហ្នឹងហើយអញ្ចឹងបានរាល់ពេលដែលអាត្មាគិសួរអាត្មាយ៉ាងម៉េចក៏ដោយគិសួរចង់ផ្ចាញ់ផ្ចាល់អាត្មាម៉េចក៏ដោយអាត្មាញឹមសិនញឹមសិនញឹមញឹមយកហុងសុយនៅពេលដែលយើង release ខ្លួនឯងដកអាការបដិខៈយើងដកគំនិតថានេះជាសត្រូវអញមួយទៀតកណ្ណគិតថាជួនកាលអ្នកខ្លះក្តៅកំពុងសួរយើងនឹងយើងគិតឃើញថាបេះដូងគាត់អត់សុខទេគាត់កំពុងតែពុះកាញ់ជ្រុលហ្នឹង
កុំឲ្យទឹកក្តៅក្នុងចិត្តគាត់នឹងខ្ទាតមកប្រឡាក់ដល់យើងហ្នឹងអាញឹមមួយអាញឹមនឹងអាវក្រោះសញ្ញាទី3គឺអីគឺគោចរៈសញ្ញាគោចរដឹងថាខ្លួនឯងត្រូវបរិភោគអីណាដូចគោវាត្រូវទៅរកស្មៅនាំគោទៅចូលហាងកាទៀវបើវាអអរទេអត់ទេគឺវាដឹងអាហាររបស់វាជាអ្វីដូចជាលេននេះវាដឹងថាដីជាអាហាររបស់វាហើយយើងបើទៅស៊ីដីមិនកើតមនុស្សយើងប៉ុន្តែជាលេនគាត់ចូលចិត្តដីតង្កូវគាត់ចូលចិត្តស្អុយស្អុយតង្កូវសាច់ស្អុយអីវាចោះរឿងតង្កូវនាងវាចូលចិត្តស៊ីស្លឹកមនអីចឹងទៅអញ្ចឹងដឹងហ្មងដឹងថាក្លៀនអីត្រូវបរិភោគអីអ្នកអាបីហ្នឹងទូទៅសត្វនិងមនុស្សដូចគ្នាទាំងអស់អត់ខុសគ្នាកន្លែងហ្នឹងប្រសិនបើយើងរស់ដើម្បីតែ3ហ្នឹងជីវិតរបស់យើងហ្នឹងអត់លើសសត្វទេញាតិញោមរស់ដើម្បីគ្រាន់តែមកស្នេហាគ្នាប៉ុណ្ណឹងស្មានសត្វវាអត់ចេះគ្រាន់តែកុំរួយគូតស្រួយស្រួយហ្នឹងរកឃើញណាអើវាអត់មានអីដែលថាលាក់បាំងទេរឿងហ្នឹងអត់មានទេអញ្ចឹងបាច់មកឆ្ងល់រឿងលោកទេតែសឹកទៅវិញនឹងមានដូចគ្នាហ្នឹងឯងញោមណានេះនៅអូស្ត្រាលីហ្នឹងធ្លាប់សួរធ្លាប់សួរញោមស្រីអាត្មាមិញដូចឃើញមុខដែរមិនថាអ្នកណានាំគាត់ខ្មាស់គាត់ទៅសួរញោមស្រីអាត្មាថាញោមឮថាលោកបួសហើយកាត់ចោលមែនទេលេងសួរអញ្ចឹងតើណាបាត់ទៅគាត់ចុះចាស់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 គាត់ជាប្រាប់ក្មេងៗស្រីស្រីណាថាលោកតើបួសកាត់អស់ហើយហ្នឹងហ្នឹងមិនថាឆោតអីឆោតសម័យហ្នឹងហើយនៅឆោតទៀតណាមានលោកមួយអង្គលោកទៅសូត្រមន្តការគេហើយចុះលោកមានខោក្នុងឯណាញាតិញោមអីដល់ក្មេងៗជឿចាស់ចាស់ថាលោកតើបួសហើយកាត់ចោលអស់ហើយអីស្រាប់តែកម្មចណ្ដាលស្រុកស្រែយើងវាមូលមូលឈើនោះចុះមកវិញផ្លិតអាក្បាលទៅមុនអាស្បង់វាសើចមកអស់ហើយលើកលោកនោះទះដៃសើចថាងប់អីស្មានតែកាត់ចោលនៅទាំងអស់រឿងមែនតេននៅខេត្តតកែវអានោះមានបានទៅជួយលើកលោកវិញណាផ្ទះដៃសាច់សំណាងឯងកាលនោះអត់តន់មាន Facebook មាន Facebook នោះអូចប់ហ្នឹងឯងឥឡូវសញ្ញា3ដែលអាត្មានិយាយហ្នឹងកាមសញ្ញាចេះស្រឡាញ់គ្នាណារវាងសម្ព័ន្ធភាពស្នេហាហ្នឹងសត្វក៏មានដឹងថាក្លៀនឯចេះទៅរកអាហារបរិភោគសត្វក៏មានភ័យខ្លាចស្លាប់ដូចគ្នាមនុស្សឯសារអត់លើគ្នាតែហ្នឹងប៉ុន្តែចំណុចដែលមនុស្សលើគឺធម្មសញ្ញាធម្មសញ្ញាគឺការចេះគិតពិចារណារកខុសត្រូវគួរធ្វើយ៉ាងណាមានប្រយោជន៍ធ្វើយ៉ាងណាមិនមានប្រយោជន៍អីហ្នឹងឯងគឺជាលក្ខណៈពិសេសរបស់មនុស្សហើយបើក្រណ្ណថាយើងមកដល់នេះហើយ
ទៅដល់ណាក៏ដោយនៅស្រុកខ្មែរក៏ដោយបានមានឲ្យសង្ងំបរិភោគតែ3ហ្នឹងមានស្រីស្អាតមានស្អីស្អីស្រាឆ្ងាញ់អីឆ្ងាញ់តែប៉ុណ្ណឹងថាអត់មានលើសអីទេអត់មានអញ្ចឹងបានយើងមើលអ្នកប្រាជ្ញទាំងឡាយលោកមិនរស់នៅដើម្បី3ហ្នឹងទេដែលគេគោរពថាជាអ្នកប្រាជ្ញឧទាហរណ៍ដូចលោកមនុស្សកែមលីជាដើមអញ្ចឹងបើគាត់ដើម្បីតែប្រពន្ធគាត់ដើម្បីត្រឹមតែចិញ្ចឹមកូនដើម្បីត្រឹមតែរស់ស៊ីអត់ធ្វើការងារសង្គមស្មានថាយើងមកធ្វើបុណ្យអញ្ចឹងហ៎មកអំពីការប្រឹងប្រែងរបស់គាត់នឹងវិហារប្រយោជន៍ដល់មនុស្សឃើញទេវិហារប្រយោជន៍ទៅដល់មនុស្សផ្សេងអំពីប្រពន្ធកូនផ្សេងអំពីសាច់ញាតិរបស់គាត់អ្វីដែលគាត់គិតគាត់និយាយគាត់និយាយដើម្បីប្រទេសជាតិត្មងអញ្ចឹងបានសភើគាត់នឹងគេយកអានកើតថ្មយល់យល់ចំណុចហ្នឹងញាតិញោមអញ្ចឹងបាននៅពេលដែលថ្មចាប់ផ្ដើមបង្រៀនដំបូងអឺថ្មជាតែឃើញប្រយោជន៍អីទេនៅបួសដឹងបានប្រយោជន៍អីជាគិតអញ្ចឹងពួកលោកតាខ្លះលោកសុបាយចិត្តនឹងធ្វើឲ្យខ្លួនលោកប្រសើរដោយសារលោកខំកសាងអីឲ្យធំធំទៅដើម្បីអីដើម្បីពេលស្លាប់ទៅបានគេសូត្រដែលលោកតានេះបួសបានប៉ុណ្ណេះកសាងនេះបានប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះអីអាសម័យដល់ពេលថ្មងាប់ជុំឯងងាប់ទៅបានស្អីគេសូត្រអីបានថ្មគិតថាបើរស់នៅក្នុងរបៀបអញ្ចឹងណាពន្លឺនឹងទូចមួយគិតឃើញតាំងពីនៅសាមណេរថ្មគិតចំណុចហ្នឹងថ្មគិតថាឧទាហរណ៍ថាបើមិនពង្រីកផ្នែកចំណេះដឹងអីថ្មគិតទៀតអឺនៅក្នុងភាសាសំស្ក្រឹតលោកនិយាយថាអ្នកប្រាជ្ញជាបុគ្គលដែលគេគោរពទូទាំងពិភពលោកតែស្ដាច់គេគោរពតាមប្រទេសលោកនិយាយចឹងញាតិខ្ញុំយល់ទេអ្នកប្រាជ្ញគឺជាបុគ្គលដែលគេគោរពទូទាំងពិភពលោកប៉ុន្តែស្ដាច់គ្រប់គ្រងអំណាចគេគោរពតែមួយប្រទេសទេឧទាហរណ៍ថាស្ដាច់ថៃថៃគោរពទៅខ្មែរមិនទៅគោរពណាមែនទេអឺស្ដាច់ខ្មែរខ្មែរគោរពទៅស្ដាច់អង់គ្លេសអង់គ្លេសគោរពទៅគោរពដល់អូស្ត្រាលីដែរពួកអូស្ត្រាលីណាក្រមអាណានិគមប៉ុន្តែអ្នកប្រាជ្ញឧទាហរណ៍ដូចសូក្រាតឬក៏ណានាណីដែលបានបញ្ចូលទិន្នន័យល្អល្អឲ្យមនុស្សដូចអាន់ស្តែនឬក៏ស្អីស្អីហ្នឹងពិភពលោកឲ្យតែរៀនវិទ្យាសាស្ត្រគឺស្គាល់អាន់ស្តែនថ្មគិតឃើញគំនិតអញ្ចឹងអញ្ចឹងបានថ្មថាពេលថ្មស្លាប់ទៅថ្មមិនត្រូវការឲ្យអ្នកណាមកសូត្រប្រវត្តិឲ្យថ្មទេព្រោះថ្មសូត្រប្រវត្តិឲ្យខ្លួនឯងរួចជាស្រេចនៅលើ YouTube ណាចង់ស្គាល់សានតិជាបើកមើលសរសេរសភៅទុកជាស្រេចណាចង់អានសភៅបើកមើលអញ្ចឹងមិនចាំបាច់អ្នកកើតនៅតកែវមិនចាំបាច់អ្នកនៅពោធិ៍សាត់នៅទីណាក៏អាចស្គាល់សានតិជាដែរគិតអញ្ចឹងណាកាលនោះបើឥឡូវគ្មានទៅអស្ចារ្យអីទេបើខណៈផ្ដើមគិតអញ្ចឹងអាគំនិតត្រូវនឹងសំខាន់ណាស់ណាញោមចំណុចដែលយើងចាប់ផ្ដើមហ្នឹងដូចថ្មធ្លាប់និយាយដូចសម្ដេចជួនណាតចឹងមើលញាតិញោមណាមានឈ្មោះណាតទេនោះនេះមានទេអូនោះលើកដៃមែនទេនោះមានណាតអត់មិនក៏មិនដូចលោកតាណាតយើងនឹងបើនិយាយពីមៀតអត់ធំជាងគ្នាទេ
និយាយទៅវៃគ្នាមិនប្រកាសថាយើងចាញ់លោកទេហ្នឹងហូបបាយមកត្រឡោកដូចគ្នាទេប៉ុន្តែអ្វីដែលលើសហ្នឹងគឺត្រង់ធម្មសញ្ញាហ្នឹងត្មងគឺការគិតត្រូវឲ្យចែកប្រយោជន៍ដល់អ្នកដទេស្ដាប់លោកសំភារអសរសាសមើលមានកន្លែងណាដែលលោកសំភារទៅដើម្បីខ្លួនលោកវាអត់លោកចង់ទៅកែគេអ្នកអានព័ត៌មានខុសលោកស្ដីឲ្យហ្នឹងមានរឿងអីក្រៅពីគិតគេទេកាលណាយើងគិតគេពន្លឺរបស់យើងហ្នឹងកាន់តែជាទៅរកគេកាន់តែជាទៅលើគេអាហ្នឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាតថាគតនៅព្រះតថាគតមានតែមួយអង្គទេតែតថាគតបរិណពានទៅធោ 84,000 បឋមខណ្ឌហ្នឹងហើយជាតថាគតអ្នកណាគោរពធោនឹងឈ្មោះថាគោរពតថាគតហ្នឹងហើយញោមស្ដាប់បានខ្លះណាពាក្យអញ្ចឹងអញ្ចឹងមិនញាតញោមមិនចេះនិយាយទេគាត់ថាយើងមិនទំលាប់និយាយជួបគ្នាច្រើននិយាយដើមគ្នាជាងមែនទេអញ្ចឹងបានអ្នកខ្លះថាមិនលោកទេសនាសាមញ្ញសាមញ្ញអញ្ចឹងសើពាក្យគេចេះអញ្ចឹងហាទៅទេអាគេអត់ចេះនោះទេត្រង់ដែលយល់កើតហ្នឹងហ៎អញ្ចឹងបានអាត្មាមិនដឹងថាយល់ថាម៉េចទេព្រោះពីក្មេងអាត្មាធ្លាប់ទេតាមសភៅហើយដូចជាពេលធ្វើបុណ្យទស្សនជាតិអីមហាជាតិទេសនាអាត្មាចំកាន់មេត្រីអាត្មាស្មូតនិយាយវិញ្ញាណខ្ញុំគាត់ថាព្រោះណោះថែមលុយរហូតអាត្មាទេញាតខ្ញុំថែមលុយរហូតកន្លែងជីជក់អីហ្នឹងអូអហមតិតាសំឡាញ់តោអូអូយចៅអូអូចៅអូយអោះអោះអោះចឹងហ្នឹងឲ្យតែចប់ចំជីជក់ចំអីហ្នឹងញាតខ្ញុំក៏ថាព្រោះប៉ិនអាហ្នឹងគេហៅថាព្រោះតិចប៉ុន្តែនៃពិរោះធัวណាគឺស្ដាប់ទៅយល់យល់បានហៅថាពិរោះធัวដែលហៅថាធម្មរស់ប៉ុន្តែញាតញោមភិក្ខុច្រើនគាត់ស្ដាប់ធัวពិរោះត្រឹមតិចស្មើនឹងស្ដាប់ចម្រៀងដែរអញ្ចឹងណាអញ្ចឹងបានអាត្មាអូស្ដាប់យល់តែតិចហ្នឹងឥឡូវហ្នឹងអាត្មាព្យាយាមនិយាយឲ្យយល់អត់និយាយឲ្យពិរោះដូចមុនទេហ្នឹងហ៎មិញអាត្មាកំពុងលើកពីមុនណាហ្នឹងថាតើតាមសភៅចឹងទៅដល់កន្លែងណាស្មូតក៏ស្មូតទៅហ្នឹងជួនកាលអាត្មាទេស្ដីឲ្យខ្លះលួងចិត្តស្មូតមកបាត់ពីបាត់ចឹងលុយច្រើនជាងអាទេនោះទៀតហ្នឹងចឹងនេះអាត្មានិយាយអំពីសញ្ញាមនុស្សយើងដែលទៅជាមនុស្សយ៉ាងណាហ្នឹងត្រង់អាសញ្ញាចុងក្រោយហ្នឹងគឺធម្មសញ្ញាធម្មសញ្ញាកែមលៃមិនវិលត្រឡប់មកវិញទេតែគំនិតកែមលៃនៅតែរស់រវើកមែនទេហ្នឹងហើយអញ្ចឹងបានអាត្មាកាលដែលគាត់ទៅជួបអាត្មានៅពោធិសាត់ហើយអាត្មានិយាយហ្នឹងក៏គាត់សរសេរលើFacebook គាត់ដែរអាត្មាថាភពដ៏ច្រើនពិភពលោកនេះចេញពីផែនដីឲ្យឆ្ងាយបន្តិចទៅព្រាតមែនទេនៅលើអវកាសឃើញភពច្រើនណាស់
នឹងខ្មែរហៅភពចឹងចឹងកន្លែងខ្លះគេមិនហៅភពប៉ិនបើហៅភពតាមបាលីក៏អត់ខុសដែរភវៈនឹងប្រែតែមានអ្វីដែលកើតឡើងហៅថាភពតាមភាសាបាលីប៉ុន្តែអ្វីដែលយើងឃើញច្បាស់ជាងគេគឺព្រះច័ន្ទនិងព្រះអាទិត្យហេតុអីពីព្រោះវាបានផ្ដល់ពន្លឺបើទោះជាតាមវិទ្យាសាស្ត្រថាពន្លឺវាជាពីណាទៅណាអានឹងវាអញ្ចឹងប៉ុន្តែតាមភ្នែកយើងឃើញវាបានជាពន្លឺឲ្យយើងអញ្ចឹងយើងឃើញជាងគេអញ្ចឹងឯងបានព្រះអង្គសម្ដែងថាណដ្ឋបញ្ញាសមាអាភិគ្មានពន្លឺអីវាខ្លាំងជាងពន្លឺបញ្ញានេះបើប្រៀបមកមនុស្សយើងវិញពន្លឺខាងក្រៅព្រះអាទិត្យភ្លឺខ្លាំងជាងគេតែបើពន្លឺក្នុងមនុស្សគឺពន្លឺបញ្ញាមនុស្សណាផ្ដល់បញ្ញាដល់អ្នកដទៃកាន់តែច្រើនមនុស្សនោះកាន់តែមានភាពចិញ្ចាចចិញ្ចាចទ្រព្យសម្បត្តិឋានៈយសៈมันអាចធ្វើឲ្យទៅជាមនុស្សចិញ្ចាចចិញ្ចាចបានទេញាតិញោមវាគ្រាន់តែរបៀបដូចឡានធំបើកទៅឃើញកក្រឹកកក្រែងមកផ្លេតចឹងទេប៉ុន្តែហើយបាត់ហើយឧទាហរណ៍ដូចស្ដេចសិទ្ធិមន្ត្រីជាច្រើនក្នុងប្រវត្តិសាស្ត្រតែអត់បានធ្វើប្រយោជន៍សំខាន់សំខាន់សម្រាប់ជាតិសម្រាប់មនុស្សជាតិគេភ្លេចអស់តែយើងចាំជាងគេប្រវត្តិជាបានទី7មែនទេមកពីបានធ្វើអីដែលអស់ចាដើម្បីជន់ចំនួនក្រោយមនុស្សចេះតែដើរប្រច្រាស់ធម្មជាតិញាតិញោមមនុស្សច្រើនទៅប្រមូលស្អីដើម្បីខ្លួនឯងខ្លាចគេបានជាងប៉ុន្តែមនុស្សចឹងអត់ឆ្លាតទេមនុស្សដែលមានបញ្ញាពិតប្រាកដលោកគិតតែចែកដល់អ្នកដទៃមនុស្សដែលចង់ចែកដល់អ្នកដទៃមានន័យថាស្ដាររបស់ចាស់ថែមរបស់ថ្មីបញ្ចូលរហូតអញ្ចឹងបានអាត្មាប្រាប់លោកប្រធានប្រតិបត្តិសមាគមអាត្មាមួយនៅពោធិ៍សាត់ហ្នឹងសមាគមសិល្បៈសូនរូបខ្មែរដែលយើងបណ្ដុះបណ្ដាលក្មេងៗឲ្យចេះដឹងផ្នែកជំនូរចម្លាក់ហ្នឹងអាត្មាប្រាប់គាត់ថាញោមត្រូវបង្រៀនឲ្យអស់ដោគំនិតចាស់ចោលគំនិតចាស់សំបីប្រហាក់ក្បាច់គុណក៏ទុកក្បាច់ចុងក្រោយមួយដែរមកថាបរិញ្ញអស់មនុស្សលងងទេដែលពង្រៀនគេខ្លាចគេចេះជាងគំនិតចង្អៀតគំនិតមិនល្អប៉ុន្តែការបង្រៀនគេដោយមិនខ្លាចមិនមែនយើងចេះតែប៉ុណ្្នឹងទេយើងអភិវឌ្ឍខ្លួនយើងរហូតណាអភិវឌ្ឍខ្លួនយើងរហូតរៀនរហូតធ្វើម៉េចនឹងគេយកពីយើងអស់ទ្រព្យសម្បត្តិគេអាចយកអស់ប៉ុន្តែចំណេះដឹងគ្មានវិន័យយកអស់ហើយញាតិញោមឲ្យតែមនុស្សនៅតែដាក់ចិត្តរៀនហើយពាក្យថារៀនមិនសំខាន់ថាឆ្លាតមិនឆ្លាតសំខាន់គឺចង់ចេះធោះបីដែលធ្វើឲ្យមនុស្សរៀនអត់បានគឺទិដ្ឋិមានះតណ្ហាពិសេសមានះអត់ស្ដាប់គេអូប្រកាន់ថាអញប៉ុន្តែអញអត់អីអាក្រក់ទេសំខាន់ថាតើអញនឹងស្អីបើគិតថាអញជាអ្នករៀនរៀនអីក៏ចេះដែរតែបើអញជាស្អីហើយទៅរៀនអីក៏មិនកើតដែរឧទាហរណ៍អាត្មាខ្លួនឯងចឹងបើគិតទៅអញអ្នកល្បីហើយទៅរៀនអីទៀតអាហ្នឹងអ្នកល្បីល្បីត្រឹមប៉ុណ្្នឹងទៅតែបើគិតថាអញជាអ្នករៀនទៅរៀនស្អីពីនរណាក៏បានដែរយល់ទេយល់ពីហ្នឹងទេណាបើគិតថាអញជាអ្នករៀនវាអត់ទៅអញចាស់វាអត់ទៅអញចេះវាអត់ទៅអញធំ
អត់ទៅអីទាំងអស់ឲ្យតែគិតថាអញជាអ្នករៀនដូចញាតិញោមអញ្ចឹងឥឡូវដូចលោកជុនច័ន្ទបុត្រល្បីតាំងពីថ្មែមិនតាន់ដឹងខ្យល់តែគាត់មិនគិតថាគាត់ល្បីរឿងអីទេគាត់មកអង្គុយស្ដាប់អាហ្នឹងអញអ្នកស្ដាប់ពេលហ្នឹងឃើញបានអត់ហ្នឹងហើយមិនក៏លឺពាក្យខ្លះដែរគាត់មិនដែលឮទេពាក្យបាលីអីគាត់មិនដែលឮអីជួនកាលហ្នឹងហើយបាទហ្នឹងហើយចំណេះក្នុងលោកនេះមានច្រើនណាស់ឲ្យតែយើងដូចធម៌មួយដែលព្រះអង្គសម្ដែងថាទឹកធ្លាក់ចុះក្នុងទីទួលវាហូរទៅកាន់ទីទំនាបយ៉ាងណាមិញវាស្របនឹងខ្មែរយើងនិយាយថាអោនដាក់ក្រគេណាអញ្ចឹងវាធ្លាក់មកទីទួលប៉ុន្តែវាអត់ជាប់ទេតែធ្វើខ្លួនយើងទៅទួលអាមាននេះប្រកាន់ថាខ្លួនអញជាស្អីហ្នឹងជាទីទួលអាហ្នឹងតែបើយើងជាធ្វើទីទំនាបទៅជាស្រែជំរឿហើយស្រែជំរឿច្រើនតែស្រែស្ដុកមែនទេអ្នកម្ពិញអត់ស្គាល់ស្រែទេទៅថ្ងៃណាទេអ្នកម្ពិញទៅស្រែគេអួតគេធ្វើដូចក្រាំងខាន់បើគេដើរមើលស្រូវណាអីសក្រីស្រុកនេះល្អណាយាយនឹងគាត់ចង់ថាគាត់នឹងក្រាន់បើដឹងអីចង់អ្នកស្រែសោចវិញហ្នឹងហើយអាត្មានិយាយបន្តិចទៀតចប់ពីរឿងកោការយើងធ្វើអ្វីមួយយ៉ាងទី1កតញ្ញូនេះដែលយើងត្រូវធ្វើប្រយោជន៍ដល់មនុស្សទី2សច្ចៈការពិតត្រង់ញាតិញោមសច្ចង្វេអមតាវាចាពាក្យពិតគឺជាពាក្យមិនស្លាប់ណាពាក្យពិតជាពាក្យមិនស្លាប់ទេព្រោះវាជា credit របស់យើងទោះបីយើងនិយាយតិចក៏ដោយឲ្យតែធ្វើបានប្រសើរជាងនិយាយច្រើនធ្វើអត់បានដែរហ្នឹងអញ្ចឹងការនិយាយការសន្យាស្អីស្អីសំខាន់ណាស់នឹងហើយចំណុចទី3គឺខន្តីសេចក្តីអត់ធន់មនុស្សដ៏ច្រើនណាស់ជាពិសេសនៅក្នុងពុទ្ធសាសនាយើងនឹងមិនយល់ពីអត្តន័យខន្តីទេរហូតដល់និយាយពីថាខន្តីតល់ច្រកឬក៏ចាញ់ជាព្រះឈ្នះជាមេធ្វើឲ្យលំអនៃធัวខន្តីនឹងអត់វាអត់មានពន្លឺធ្វើឲ្យមនុស្សទាំងខន្តីគេយកដីអស់អាត្មាឃើញគេប្រហងថ្ងៃមុនដកពាក្យសម្ដីគណិតឆាវឆាវអ្នកមើលរឿងសាមកុកដឹងហើយថាកំបិតសំលៀងយូរទៅមុតមានការអត់ធ្មត់ទៅជោគជ័យអាអត់ធ្មត់នឹងឲ្យខន្តីនោះណាកំបិតសំលៀងយូរមុតមានភាពអត់ធ្មត់ទៅជោគជ័យអត់ធ្មត់នេះមនុស្សឆេវឆាវមិនអាចរក្សាបានមនុស្សខ្វះការព្យាយាមមិនអាចរក្សាបានតើសេចក្តីអត់ធ្មត់គឺជាអ្វីសេចក្តីអត់ធ្មត់សំដៅដល់លក្ខណៈ2យ៉ាងទី1គឺសេចក្តីព្យាយាមនឹងតែម្ដងទី2គឺជាអហិង្សាធម៌ដែលវាចូលទៅរំងាប់ការពុះកញ្ជ្រោលផ្លូវចិត្តរបស់យើងហ្នឹងហើយញាតិញោមដែលលើពាក្យខុងជឺគាត់និយាយគាត់និយាយថានៅពេលដែលយើងខឹងសម្បាននឹងម្នាក់រហូតដល់យើង lose out of control control ខ្លួនឯងឡើងបានណាមានន័យថាយើងចាញ់មនុស្សម្នាក់នោះ
មានន័យថាគេមានសមត្ថភាពធ្វើឲ្យយើងដេកអត់លក់ឃើញទេហើយបើព្រះសម្មាសម្ពុទ្ធព្រះអង្គមិនថាចាញ់អ្នកដទៃទេគឺចាញ់ខ្លួនឯងត្រូវកិលេសនឹងឈ្នះតើខន្តីមានប្រយោជន៍អ្វីមានប្រយោជន៍សពរឿងទាំងអស់ទាំងការធ្វើកិច្ចការងារទាំងការរស់នៅក្នុងសង្គមទាំងការបដិបត្តិធម៌ការបដិបត្តិធម៌ខ្វះសេចក្តីអត់ធ្មត់ធ្វើអត់កើតការរៀនសូត្រខ្វះការតស៊ូអត់ធ្មត់អត់បានហើយស្មាបញ្យលបន្តិចចុះមនុស្សបែកបាក់គ្នាក្នុងក្រុមគ្រួសារក៏ដោយគឺនៅពេលដែលបាត់បង់សេចក្តីអត់ធ្មត់ការអោយអភ័យយកកំហឹងយកទៅដោះស្រាយដោះស្រាយដោយកំហឹងកំហឹងវាកើតជាមួយអីកំហឹងវាកើតជាមួយមោហៈនឹងល្ងឹតឆឹងមនុស្សពេលខឹងតលងតងម៉ាំងដូចនៅក្នុងបន្ទប់ល្ងឹតឆឹងដើមដឹងប៉ះអីទេមានជនជាតិអាមេរិកាំងក៏រៀបការជាមួយគ្នាជាង40ឆ្នាំញាតិញោមហើយប្តីនឹងមនុស្សល្អជួយសង្គ្រោះប្រពន្ធនឹងរហូតប៉ុន្តែនៅពេលមួយគាត់ធ្វើមិនឲ្យប្រពន្ធនឹងសប្បាយចិត្តតាមរឿងឯងប្រពន្ធនឹងខឹងទ្រាំមិនបានទៅដាក់ពាក្យប្តឹងឡើងពេលខឹងប្តឹងពេលខឹងនៅពេលដែលគាត់បាត់ខឹងគាត់ដេកសម័យអនុស្សាវរីយ៍និយាយពីជីវិតគាត់កំសត់បើសិនជាអត់ប្តីវាទៅយ៉ាងនេះនេះនេះគាត់ដេកយំគិតថាចង់ទៅដកពាក្យប្តឹងពេកពាក្យនោះវាដល់តឡាការបាត់ហើយឃើញកំហុសវាខឹងនាំឲ្យខុសហ៎អញ្ចឹងសេចក្តីអត់ធ្មត់ការខន្តីនេះមិនមែនប្រាប់ឲ្យមនុស្សឈប់ធ្វើអីទេញាតិញោមដូចថ្មធ្លាប់លើកឧទាហរណ៍អញ្ចឹងជួនកាលព្រានព្រៃថ្មធ្លាប់ដឹងរឿងច្រើនរឿងញាតិញោមស្គាល់ពាក្យគេវាយលុបអីស្គាល់ទេវាយលុបហ៎លុបហ្នឹងហ្នឹងឯងដូចពេលយប់អញ្ចឹងទៅគេដាក់ដងឫស្សី2ហើយដាក់សំណាញ់ហើយនឹងដើមឈើហ្នឹងវាមានសត្វទុំច្រើនគេដាក់នៅមួយខាងទៅហើយគេយកឈើទៅវាយមកប្រាវខាងនេះទៅសត្វនឹងវាហៅព្រੂចេញទៅគេវាយលុបនឹងយកតែម្ដងបានរាប់សិបអ្នកដែលអត់មានសេចក្តីអត់ធ្មត់ណានឹងចេញទៅដូចរបៀបលុបវាយចេញដូចសត្វដែលអត់បានព្រៀងទុកចឹងឧទាហរណ៍ថាគេជេរមកពេញព្រឹកយើងជេរគេវិញប្រាវហើយគេកំពុងតែចង់រកចំណុចខ្សោយរបស់យើងផងជួនកាលគេជេរយើងមុនញាតិញោមគេត្រៀមទុកហើយមិនភ្លាមគេជេរហ្មងឯងគេត្រៀមទុកយូរហើយអញត្រូវជេរចេះហើយយើងអត់បានត្រៀមផងហើយដល់លឺមកដាក់ឯងមកទៅហឹងទៅដល់ដាក់មកទៅហឹងទៅមានអីមានបានត្រៀមណាអើថ្មែធ្លាប់ដេញកដោនៅស្រុកស្រែដាក់អង្គប់ហ្លបមួយចាស់វាមានផ្លូវកណ្ដុលហ្នឹងដាក់អង្គប់តើវារត់មកជន់កលឹះហើយពេលដាក់ហើយដេញព្រៃទៅកណ្ដុលវារត់វាភ័យរត់ទៅបើកណ្ដុលហ្នឹងកុំរត់អត់ងាយជាប់អន្ទាក់ទេប៉ុន្តែវាផ្អើលអញ្ចឹងញាតិញោមអ្ហាការងារដែលយើងធ្វើស្អីក៏ដោយណាកុំភ្លេចថាមានអ្នកបញ្ញាមានអ្នកចត់មានអ្នកកាច់មានអ្នកមិនចង់ឲ្យជោគជ័យគឺត្រូវតែមានសូម្បីតែការងារក្នុងក្រុមគ្រួសារក៏ដោយប៉ុន្តែប្រសិនបើយើងខ្វះការអត់ធ្មត់ហ
ហើយសម្លឹងមើលហេតុការយើងនឹងចូលអន្តៈព្រានហើយយល់ទេយល់ទេយល់ថាម៉េចប៉ុន្តែភាពអត់ធ្មត់ហ្នឹងមិនអត់ធ្មត់ទេនៅស្ងៀមទេណាយើងវាច្រើនតែយល់វាអត់ដល់យល់អត់ដល់ថាអើយព្រះអង្គថាឲ្យអត់ធ្មត់ទៅកុំមាត់មិនមែនអញ្ចឹងទេនៅតែមាត់ប៉ុន្តែប្រើមាត់ឲ្យមាត់ហ្នឹងវាទៅជាកម្មសិទ្ធិរបស់បញ្ញាយល់ទេមិនឲ្យមាត់ហ្នឹងត្រូវតោសៈយកទៅប្រើទេបើតោសៈយកទៅប្រើចេញទៅវាអីវាជេរគេវាបចោគេចឹងទៅអានឹងតោសៈប្រើហើយអ្នកដែលយើងខឹងនោះមកជីវិតហ្នឹងក៏គាត់កាន់តែខឹងយើងគាត់មិនមកយល់យើងទេហើយក៏សាបព្រោះអំពើមិនអាក្រក់នៅក្នុងសង្គមរបស់យើងដែរតែបើមាត់នឹងត្រូវប្រាជ្ញាស្មារតីយកទៅប្រើនិយាយហ៊ានទទួលស្គាល់ការពិតអញ្ចឹងបានអាត្មាឡាយថ្ងៃមុនអាត្មាថាមានអាត្មាថាអាលើកពាក្យអ្នកប្រាជ្ញដែរថាដូចមហាធម៌គន្ធីគាត់ថាមនុស្សយើងមានចរិតតែមួយទេបើមនុស្សមានចរិតពីរគេហៅថាមនុស្សខូចមានមុខមានក្រោយយល់ទេខាងមុខយើងនិយាយផ្សេងខាងក្រោយយើងនិយាយផ្សេងបើរបៀបហ្នឹងយើងដែលគេនិយាយអំពីហ្នឹងយើងមិនមែនមនុស្សអាក្រក់ទេគឺមនុស្សអ្នកនិយាយហ្នឹងជាមនុស្សអាក្រក់ពីព្រោះមុខយើងគាត់អត់នេះយាយតែក្រោយយើងគាត់នេះយាយឥឡូវណ៎ណាអ្នកអាក្រក់ណ៎ណាអ្នកអាក្រក់នេះនិយាយហ្នឹងគាត់ប្រែចរិតបាត់ហើយហ្នឹងហៅថាមនុស្សមុខពីរហើយយើងយកមុខម៉ានចឹងបានអាត្មាថាឯលោកអៀកំស្រេងមានមកអត់នោះអត់នេះថ្ងៃមុននេះជាអាត្មាដាក់រូបផ្កាយយួនលើក្បាលអាត្មាហើយដាក់ភ្នែកក្រហមក្រហមទៅមាត់មកមកអាត្មាមើលសើចទៅមកហើយគាត់ផ្ដាំទៀតហក់មកឲ្យអាត្មាហក់ទៅគាត់នឹងដាក់ថែមទៀតអាត្មាមិនដឹងហក់រឿងអីអាត្មាថាបើបានជួបគ្នាស្រួលហើយចង់និយាយរឿងអីនៅអាត្មាស្ដាប់យល់ស្អីចឹងនឹងអាត្មាបានឈ្មោះអីឈ្មោះចុកកដាក់ធាំងធាំងញញមានឃើញហ៎នៅអត់ឃើញហ៎នឹងហើយយូរហើយយូរតាំងអាត្មាមិនទាន់មកហ៎នឹងហើយដល់អាត្មាមកមិនដែលឃើញចេញទៀតទៀតតាមឋានមើលដែរនឹងហ៎សារានិយធននឹងព្រះអង្គសំដែងអំពីការជួបជុំគ្នាចឹងយើងយកនៅជួបជុំបន្តិចទៀតទៅបញ្ចប់បន្ទាប់ពីអាត្មាដឹងរឿងរ៉ាវអីច្រើនហ្នឹងហើយហើយនៅទីនេះប្រហែលជាមានរឿងល្អល្អច្រើនទៀតថ្ងៃមុនអ៊ំថងថែលជាមួយនាយកសាលាពីស៊ីដនីអីមកប៉ាល់ Body School ថាបំរុងមកបង្កើតសាលាពុទ្ធសាសនានៅវត្តនឹងមួយនឹងក៏ជាព័ត៌មានល្អដែរអាត្មាបានទទួលព័ត៌មានថ្ងៃមុននឹងអាត្មាមិនបន្តទៅទៀតទេសូមបញ្ចប់ត្រឹមប៉ុណ្្នឹងបោះហើយសូមបោះមានសំណួរហើយបាទ
ដែលគុណម្ចាស់ខ្ញុំកណាសូមសួរតែមួយសំណួរទេពីព្រោះថាយើងទាំងអស់គ្នាមកទីនេះដើម្បីឧទ្ទិសដល់លោកបណ្ឌិតកែមលីហើយដែលគុណម្ចាស់មានដឹកការបាញ់មិញថាយើងទាំងអស់គ្នានេះការដែលចេះភាសាការដែលនិយាយរាល់ថ្ងៃនេះក៏ជំពាក់គុណបុព្វបុរសរួចទៅហើយពីព្រោះយើងមិនមែនអ្នកបង្កើតខ្លួនឯងទេទឹកដីដែលយើងរស់នៅហ្នឹងគឺដោយសារតែមានបុព្វបុរសយើងហ្នឹងបានថែរក្សាទុកមកឲ្យយើងចំពោះបណ្ឌិតកែមលីនេះយើងក៏ជំពាក់គុណលោកច្រើនដែរពីព្រោះនៅពេលដែលលោកនៅមានជីវិតហ្នឹងលោកបានផ្សព្វផ្សាយនៅចំណេះដឹងនៅការវិភាគអីជាដើមដូច្នេះខ្ញុំកណាចង់ទូលសួរប្រគុណម្ចាស់ថាតើក្រៅតែពីយើងមកជួបជុំគ្នាមួយឆ្នាំម្ដងនេះដើម្បីឧទ្ទិសដល់លោកបណ្ឌិតនេះតើយើងធ្វើយ៉ាងម៉េចទៀតប្រតិបត្តិយ៉ាងម៉េចទៀតដើម្បីធ្វើឲ្យរក្សានៅតម្លៃទស្សនវិស័យរបស់លោកបណ្ឌិតនឹងឲ្យនៅរស់នៅគង់វង្សយូរអង្វែងទៅដើម្បីជាប្រយោជន៍ដល់យើងទាំងអស់គ្នាដូចគុណម្ចាស់សំណួរល្អបាទស្រឡាញ់មនុស្សម្នាក់មិនត្រឹមតែបានរាងកាយគេទេមែនទេមែនទេគេថាអី love me love my dog អីមិញស្រឡាញ់ហ្នឹងកែមលីពិតប្រកបមិនមែនរូបរាងកាយទេកែមលីពិតប្រកបមិនមែនជាសាកសពដែរប៉ែមលីកែមលីពិតប្រកបគឺជាចំណេះដឹងហើយនឹងការខិតខំប្រឹងប្រែងចែករំលែករបស់គាត់ដូចយើងស្គាល់សម្ដេចជួនណាតអញ្ចឹងសម្ដេចជួនណាតថ្មអត់ដែរជួពេលប៉ិនបើនិយាយថាជួនណាតហ្នឹងនៅក្នុងក្បាលថ្មបដ ாய் តាមរយៈអីគឺតាមរយៈស្នាដៃរបស់លោកយ៉ាងណាមិញព្រះសម្មាសម្ពុទ្ធក៏បានផ្ដាំភិក្ខុទាំងឡាយដែរថានៅពេលនោះពេលព្រះអង្គមុនប្រតិភិនគឺបូជាច្រើនណាផ្កាគ្រឿងបូជាអីផ្សេងផ្សេងហ្នឹងបានព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយតថាគតមិនឈ្មោះថាត្រូវបានពុទ្ធបរិស័ទបូជាដោយហេតុត្រឹមតែប៉ុណ្ណេះឡើយលុះតែភិក្ខុភិក្ខុនីឧបាសកឧបាសិកាហ្នឹងព្យាយាមសិក្សារៀនសូត្រនៅអ្វីដែលព្រះអង្គត្រាស់សម្ដែងហើយហើយនាំគ្នាប្រព្រឹត្តប្រតិបត្តិនោះទៅឈ្មោះថាជាបដិបត្តិបូជាជាបូជាឧត្តរឧត្តមយើងមកថ្ងៃនេះគ្រាន់តែសម្ដែងមโนសញ្ចេតនាចំពោះបរិយដែលបានប្រឹងប្រែងលើសពីមនុស្សធម្មតាដើម្បីសង្គមជាតិប៉ុន្តែមិនគ្រប់គ្រាន់ឡើយមិនគ្រប់គ្រាន់ឡើយស្រឡាញ់គាត់ពិតប្រាកដគឺត្រូវស្រឡាញ់ស្នាដៃគាត់ដូចជាសភៅរបស់គាត់អីអញ្ចឹងទៅយើងអាចរកអានហើយយកមកពិចារណាគំពងរីកគំនិតរបស់គាត់ហ្នឹងថាតើគាត់និយាយហ្នឹងត្រូវទេមានប្រយោជន៍ដល់សង្គមជាតិទេបើឃើញថាវាមានប្រយោជន៍ដល់សង្គមជាតិគួរតែពង្រីកនៅគំនិតរបស់គាត់ហ្នឹងហ្នឹងអញ្ចឹងអញ្ចឹងកែមលីពិតប្រាកដដូចមកសម្ដែងមិញអញ្ចឹងថាមិនមែនរូបរាងកាយទេកែមលីពិតប្រាកដគឺឧត្តមគតិចំណេះដឹងដែលគាត់បានផ្ដល់ទិន្នន័យឲ្យយើង
នោះឯងដែលជាកែមលៃដែលយើងកប់បីយកមកទុកក្នុងក្បាលរបស់យើងនឹងចឹងហើយដើម្បីឲ្យស្មារតីនៃអ្នកគិតគូរជាតិសាសរបស់យើងនឹងចេះតែមានតតទៀតនឹងក៏យើងគិតគូរដល់គ្រួសាររបស់គាត់នឹងដូចជាប្រពន្ធកូនក៏អាត្មាមើលព័ត៌មានVOA គេទៅសំភារស៊ីសេរីអត់ទេសំភារដែលស្អែកតែយប់នឹងចាអហ្នឹងហើយអាត្មាសំណោះមែនទេញាតិញោមមើលទៅចង់ស្រក់ទឹកភ្នែករឿងកូនអត់បានរៀនមួយឆ្នាំហើយមិនបានរៀនយ៉ាងការជួយទំនុកបំរុងលើកទឹកចិត្តដល់គ្រួសារគាត់ក៏ឈ្មោះថាលើកកម្ពស់ស្មារតីអ្នកគិតគូរដល់សង្គមជាតិដែរមនុស្សមានសមត្ថភាពភាកខ្លះគាត់មិនសូវហ៊ានចេញដោយសារអីគិតដល់ក្រុមគ្រួសារខ្លាចអត់ពីខ្លួនទៅគ្មាននរណាគិតអញ្ចឹងបើយើងចេះគិតឧបត្ថម្ភដល់ក្រុមគ្រួសារគាត់ក៏ជាស្មារតីជំរុញឲ្យអ្នកដែលមានមនសិការចំណេះដឹងនិងសមត្ថភាពហ្នឹងគាត់ចេញមកធ្វើការងារសង្គមច្រើនតទៀតដែរព្រោះអ្នកខ្លះពេលដែលគាត់ចង់គិតគូរការងារដើម្បីគេខ្លួនគាត់ក៏អត់សូវគិតហ្មងទេប៉ុន្តែវាទៅពាក់ចពិនជាមួយគ្រួសារថាអត់ពីខ្លួនទៅវាយ៉ាងម៉េចហើយបើសិនជាអ្នកទាំងនោះត្រូវបានប្រជាជនទទួលខុសត្រូវស្មានថាក៏ជាកម្លាំងមួយធ្វើឲ្យមនុស្សចេះលះបង់តទៀតហ្នឹងហើយព្រោះមនុស្សខ្លះថ្វីត្បិតថាខ្លួនឯងមិនខ្លាចស្លាប់ប៉ុន្តែសំណោះឪពុកម្ដាយនៅចាស់ប្រពន្ធកូនតូចអីចឹងមែនទេហ្នឹងសំណាងថ្មនេះមិនតាន់មានពួនប៉ិនក៏នៅតែមានម្ដាយក៏នៅតែមានបងប្អូននឹងចឹងចឹងបានថានៅពេលដែលយើងគិតពេលយើងនៅរស់យើងនិយាយតោះគ្នាអីតិចតួចព្រោះមានទស្សនៈផ្សេងគ្នាអានឹងវាជារឿងធម្មតាប៉ុន្តែកុំឲ្យប្រកាន់គ្នារហូតដល់គ្នាស្លាប់ហើយនៅប្រកាន់ទៀតណាអីក៏ប្រកាន់ជាងអ្នកតាទៅទៀតនោះមែនទេព្រោះអ្នកតាខ្មោចអីកាច់ធំយើងងាប់នឹងជាប់ហើយហើយអ្នកខ្លះទៅចងអាឃាតដល់ខ្មោចទៀតបើថាគាត់ធ្វើខុសទៅអានឹងថាទេប៉ុន្តែធ្វើល្អសោះគ្រាន់តែខុសនឹងបំណងរបស់យើងក៏យើងចាត់ទុកថាសត្រូវដែរយើងក៏ខ្លាយជាមនុស្សអន់ជាងខ្មោចហ្នឹងអញ្ចឹងមានពីរចំណុចហ្នឹងថាដើម្បីពង្រឹងនៅគំនិតរបស់គាត់ធ្វើត្បិតថាវាមិនតន់ចប់សពគ្រប់ទេព្រោះជីវិតរបស់គាត់ប៉ុណ្្នឹងបើសិនជាគាត់រស់មកដល់ថ្ងៃនេះមិនដឹងថាធ្វើបានអីទៀតទេបើគ្រាន់ថាយើងអភិរិយនិងបដិវត្តគំនិតតទៀតហើយយើងរៀនឧបត្ថម្ភរៀនសម្លឹងមើលសម្លឹងមើលអ្នកណាដែលមានប្រយោជន៍ចំពោះជាតិរៀនមើលបើឃើញថាចលនារបស់គាត់នឹងវាមានប្រយោជន៍ដល់សង្គមជាតិហើយយើងគ្រប់គ្រងដោយការយល់ដឹងបើទោះជាមិនបានដោយការចេញមុខក៏ដោយទឹកចិត្តណាដោយទឹកចិត្តល្មមកាត់បថយអាអីក្តិចក្តិចបានធ្វើអានសភើមួយអំពីចរិតខ្មែរគាត់ថាខ្មែរ
មែនត្រឹមក្តិចណាក្តិចឆ្លិចញីជន់បលិចនឹងក្តិចត្មងស្មាថាទោះវាធ្លាប់ជាស្អីក៏ដោយចុះគឺត្រូវផ្ដើមពីយើងហ្នឹងមកពូថ្មមនុស្សប៉ាកែផ្លែផ្កាឌឺដងសម្បើមពីដើមប៉ុន្តែគ្រាន់ថាវាគ្មានរឿងអីដែលយើងធ្វើមិនកើតទេគឺផ្ដើមពីយើងទៅញាតិញោមមនុស្សយើងច្រើនថាមិនតន់ធ្វើផងយើងដាក់កន្លែងថាមិនកើតបាត់ហើយអង់គ្លេសគេថា there is a will there is a way អានឹងអង់គ្លេសថាបើរឿងធ្វើយើងយើងពពុតចេញទៅដំបងប្រមាណអ្នកញាតិញោមប្រមាណអ្នកត្រាស់ដឹងដំបងប្រមាណអ្នកតាមម្នាក់ឯងត្រាស់ដឹងមកខុសគេមកពិភពលោកប៉ុន្តែព្រះអង្គដើរសិតអាប់ដើរសិតអាប់សាវករបស់ព្រះអង្គហ៎ដោយព្រះអង្គទុកថាសាវកទាំងអស់មនុស្សទាំងអស់ដូច iPhone ដែលវានៅតតេអញ្ចឹងអញ្ចឹងព្រះអង្គដើរបញ្ចូល program នៅដល់ YouTube ព្រៀតសត្វតសាវៈចេះសំដែងធោពង្រីកគំនិតអញ្ចឹងចាប់ផ្ដើមពីយើងម្នាក់ម្នាក់យើងយល់មិនចេះបញ្យល់នាំគេឲ្យស្ដាប់ពាក្យពេចន៍ណាដែលមានប្រយោជន៍នេះឯងជាកតាបកិច្ចរបស់យើងមិនមែនថាទេតាមអីដូចគុណឯងតាមអីលោកជនច័ន្ទបើតាមអីណានេះនោះចេះនិយាយបើខ្ញុំចេះនិយាយខ្ញុំធ្វើដូចគ្នាថាកុំទាស់វាគ្មានរឿងអីទាស់ហែ It is just the excuse អង់គ្លេសថាអញ្ចឹងវាត្រឹមតែជាការយកលេះទេយើងទាំងអស់គ្នាសុទ្ធតែជាកោសិកានៅក្នុងសង្គមតែមួយជាមួយគ្នាទាំងអស់ធ្វើនេះមិនបានធ្វើនោះដូចញាតិញោមនៅវត្តមួយចឹងមិនមានញោមផ្ទះបាយដាំបាយដែរមែនទេណាញាតិញោមថាទេបើអញចេះទេដូចលោកអញទៅនៅវត្តដែរទេទេក្រេទេសសម្រាប់លោកញោមខ្ញុំចង់ទេអីដែរញោមធ្វើការងារញោមដែលធ្វើកើទៅមែនទេហ្នឹងហើយប៉ិនសំខាន់យកតែទឹកចិត្តទេទឹកចិត្តហ្នឹងសំខាន់ណាស់ដូចថ្មនិយាយខំនិយាយហ្នឹងគេថាលោកហ្នឹងនិយាយបានប្រយោជន៍អីការងារប្រពុតគឺនិយាយហ្នឹងហើយញោមញោមការងារប្រពុតធ្វើអីមិនដែលចែកមីមកកញ្ចប់ទេណាការងារប្រពុតគឺនិយាយបណ្ដុះគំនិតមនុស្សអ្វីត្បិតថាព្រះអង្គអត់ដែលឲ្យស្អីទៅនរណាប៉ុន្តែព្រះអង្គបង្រៀនមនុស្សទល់តែមនុស្សចេះចែកម្លេះដល់មនុស្សអ្នកស្ដាប់ខ្លះជាសិទ្ធិខ្លះជាពរាជាខ្លះជាមេតតដល់យល់ពីការធ្វើទានបានប្រយោជន៍ចែកម្លេះទៅដូចតែព្រះអង្គឲ្យចឹងនេះប៉ុន្តែថាព្រះអង្គអ្នកបង្កើតគំនិតឲ្យមនុស្សអ្នកនឹងធ្វើចឹងបានថាអ្នកថានឹងមិនធម្មតាទេណាអ្នកធ្វើស៊ី5អ្នកថាស៊ី100នឹងប៉ុណ្្នឹងចាស់សូមអនុមោទនា